បងថ្ងៃនេះខ្ញុំបង្ហាញពីរបៀបប្រើsub ជំនួយជាមួយ bass វ៉ាលីតោះឥឡូវយើងចាប់ដើមបាទនេះ sub របស់យើង sub 4ទឹកនេះអឺ bass វ៉ាលីយើងសាកថ្មសាកអគុយហ្នឹង4ទឹកដែរបាទជារបៀបដោតខ្សែសំឡេងគឺបែបនេះគឺយើងមើលអាអានេះបុកដកវាណាក្រហមសហ្នឹងកន្លែង in line in ហ្នឹងនេះរបៀបដាក់ line in អញ្ចឹងយើងសោកចូលតាមពណ៌វាអញ្ចឹងមកណាហ្នឹងហើយហើយចុងម្ខាងទៀតនេះមក bass វ៉ាលីយើងនេះគឺដូចគ្នាយើងមើលកន្លែងណាមានពាក្យថា audio out នេះ audio out ណាបាទអញ្ចឹងក្រហមសឲ្យត្រូវបើវាយ៉ាងដែរមកបាទក្រហមសយ៉ាងមកហ្នឹងហើយយ៉ាងមកតតែហាំណែននេះណាបាទតមកខ្សែភ្លើងនេះខ្សែភ្លើងចូលទៅធុង sub របស់យើងទៅ prise ភ្លើងយើងនេះនេះទៅ prise ភ្លើងយើងណាបាទនេះនេះបាទអញ្ចឹងឥឡូវយើងបើកកុងតាក់ខាងហើយ bass វ៉ាលីយើងមុនបើកមកបាទបាទមកយើងភ្ជាប់ Bluetooth ជាមួយទូរស័ព្ទយើងទៅហើយបន្តមកយើងបើកខាង sub នេះកុងតាក់ sub បើកមកចុច prise ភ្លើងបាទនេះលោតមកណាបាទនេះ volume sub អានេះប្រេកង់មក sub មកជាប់គ្នាហ្នឹងបាទឥឡូវខ្ញុំភ្ជាប់ចាក់ចម្រៀងលើ Bluetooth ជាប់ហើយណាបាទឥឡូវខ្ញុំចាក់ចម្រៀងណាចាក់ចម្រៀងឡើង volume វាមកតាមលឺណាបងណាបាទពាក់កណ្ដាលបានណាអីគួយបាយសេរីវាមកបាទហើយផ្នែកខាង sub នេះ volume sub តឡើងមកឲ្យវាបុកមកល្មមសមរម្យស៊ីគ្នាជាមួយនឹង bass យើងណានេះ volume នេះអានេះប្រេកង់ប្រេកង់នេះយើងបិទមកឆ្វេងអស់មានន័យថាវាយកអាប្រភេទប្រេកង់ទាបបំផុតបើកាលណាយើងតឡើងវាមកស្ដាំមានន័យថាវាយកប្រេកង់រៀងខ្ពស់ជាងមុនអញ្ចឹងណាអញ្ចឹងក៏វារៀងលឺជាងមុនតែយល់អត់យើងយកអាទីពីគេទៅដើម្បីលឺទូរស័ព្ទព្រោះដោយសារយើងមានខាងនេះវ៉ាលីនេះជួយហើយចឹងនេះឲ្យវាលឺទូរស័ព្ទណាណាប៉ុណ្ណឹងបងប្អូនហើយសំឡេងដែលមាន sub និងអត់ sub ខុសគ្នាឆ្ងាយខុសគ្នាឆ្ងាយសំឡេងមាន sub អត់ sub បាទអញ្ចឹងតែប៉ុណ្ណឹងបងប្អូនណាហ្នឹងរបៀបភ្ជាប់ bass វ៉ាលីជាមួយនឹងធុង sub បាទនេះផ្នែកខាងមុខវាខាងមុខ